ស្ថាបជនជាតិទីគោរពប្រមុខអង្គការសហប្រជាជាតិលោកអាន់តូនីញូគូទែរេសបានបញ្ជាក់ថាហានីភ័យនៃការប្រជុំមុខដាក់គ្នាដោយអាវុធនុយក្លេអ៊ែរត្រឡប់មកវិញហើយឱ្យរយៈពេលรอบទូសវត្ថមមុខនេះជាមួយការអំពាវនាវឱ្យរដ្ឋនុយក្លេអ៊ែរបដិញ្ញាមានប្រើប្រាស់អាវុធទាំងនេះនេះបាទតាមការចុបផ្សាយដោយទីភ្នាក់ងារសារព័ត៌មានអរិទ្ធិទើនៅថ្ងៃច័ន្ទទី8ខែសីហាឆ្នាំ2022 ប្រព័ន្ធអង្គការសហប្រជាជាតិហៅកថា UN លោកអានតូនីញូហ្គោទែរេសបាននិយាយនៅថ្ងៃច័ន្ទនេះថាហានិភ័យនៃការប្រជុំមុខដាក់គ្នាដោយអាវុធនុយក្លេអ៊ែបានត្រឡប់មកវិញហើយអរិយយៈពេលរាប់ទសវត្សរ៍មុននេះជាមួយនឹងការអំពាវនាវឲ្យរដ្ឋនុយក្លេអ៊ែផ្ដាច់ញាមិនប្រើអាវុធទាំងនេះនេះបតាមការចុះផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃច័ន្ទទី8ខែសីហាឆ្នាំ2022ឆ្លើយតបទៅនឹងរបាយការណ៍នៃការបាញ់ប្លង់ជាថ្មីរបស់រុស្ស៊ីទៅលើរោងចក្រសាពូរីសៀយ៉ា នៅអ៊ុយក្រែនដែលជារោងចក្រធម្មពលនុយក្លេអ៊ែរដ៏ធំបំផុតនៅក្នុងដបង់អឺរ៉ុបលោក Gore Teresa បាននិយាយថាការវិប្រហាណាមួយលើរោងចក្រនុយក្លេអ៊ែរគឺប្រៀបដូចទៅនឹងការធ្វើអត្តឃាតគបិជាផងដែរថាការអត្ថាធិប្បាយរបស់ប្រមុខ UN ខាងលើនេះធ្វើឡើងនៅក្នុងស្ថាននិស្សិតសាព្តាហ៍នៅអតិក្រងតូក្យូបន្ទាប់ពីលោកបានចូលរួមពិធីរំលឹកសន្តិភាពនៅទីក្រុងហេរ៉ូស៊ីម៉ាកាលពីថ្ងៃ40បណ្ដាមុនដើម្បីរំលឹកខួបលើកទី77នៃការទម្លាក់គ្រាប់បែកប្រមាណូ លើកដំបូងរបស់ពិភពលោកលោកក៏បានអំពាវនាវទៅនាយតរប្រទេសជប៉ុនបញ្ឈប់នៅការបដិសេធហេរញ្ញប្រតិញ្ញាសាធារណៈនឹងឯកជនចំពោះកម្រងជុងថ្មដែលជាផ្នែកមួយនៃការបដិញ្ញាចិត្តរបស់ប្រទេសនានាក្នុងការទប់ស្កាត់ការបញ្ចេញផ្ទះកញ្ចក់ផងដែរ។ហាន់ឈួរអោសតព្យាបាលឯកទេសសញ្ញាសង្គមឆ្អឹងសាច់ដុំ